ថ្ងៃហ្នឹងយើងនឹងមកមើលលោកគ្រូវិភាគចាប់តាក់ទងជាមួយនឹងតារាងប៉ាជឺដែលយើងដោយថ្ងៃនេះលោកគ្រូនឹងមកវិភាគតារាងប៉ាជឺដែលយើងប្រើ website របស់ Joya អញ្ចឹងឥឡូវយើងមើលតារាងប៉ាជឺរបស់បរិះម្នាក់នេះឥឡូវយើងមើលអំពីចំណុចនេះមួយសិនចំណុចយើងត្រូវវិភាគគោលរបស់នេះដោយសារតារាងប៉ាជឺ Joya គាត់ដាក់website របស់គាត់ដាក់ច្រើនដាក់ពាក់ព័ន្ធមួយ achievement អីច្រើនដើម្បីជួយឲ្យយើងនៅក្នុងការកាន់តែប្រើឲ្យវាកាន់តែមាននិតសក្តានុពលឬក៏កាន់តែសម្បូរបែបតែឥឡូវយើងពាក់ព័ន្ធជាមួយនេះយើងចូលជាដំហានដំបូងថាមូលដ្ឋានទេយើងទី1យើងមើលតែយើងកើតនៅចំថ្ងៃអីបរិះម្នាក់នេះកើតនៅចំថ្ងៃតិថីភ្លើងយិនកាលណាកើតចំតិថ្ងៃតិថីភ្លើងយិនចេះតំណាងឲ្យអត្តចរិតផ្ទាល់ខ្លួនរបស់បុគ្គលនឹងតំណាងឲ្យភាពកក់ក្ដៅពន្លឺភាពច្នៃប្រឌិតអញ្ចឹងទៅអញ្ចឹងអ្នកដែលមានតិថីភ្លើងយិននេះជាច្រើនមានចរិតរស់រាយចូលចិត្តជួយអ្នកដទៃមានភាពជាដឹកនាំប៉ុន្តែក៏ពេលខ្លះក៏មានភាពអន្ទះសារបន្តិចដែរចូលចិត្តភាពសេរីភាពអញ្ចឹងទៅឥឡូវយើងចូលមកមើលធាតុទាំង5តែប៉ុន្តែលោកគ្រូវិភាគសង្ខេបដែរទេបើវែងឆ្ងាយវាច្រើនពេកច្រើនហួសធ្វើឲ្យវីដេអូនេះវែងចឹងឯងអញ្ចឹងលោកគ្រូវិភាគយកជាអត្តន័យជារួមយើងមានយើងឃើញឆ្លូវដល់ទី3នៅក្នុងតារាងប៉ាជឿនេះអ្វីដែលប្រកាសសំខាន់កាលណាឆ្លូវដល់ទី3នេះវាបង្ហាញអំពីភាពមិនស្ថិរភាពឬក៏បញ្ហាពាក់ព័ន្ធជាមួយនឹងអារម្មណ៍ពាក់ព័ន្ធជាមួយនឹងទំនាក់ទំនងផ្ទាល់ខ្លួនហើយមួយទៀតភ្លើងយិននេះពីឃាតគ្នាជាមួយមេះយិននៅក្បែរគ្នាអញ្ចេះវាបង្ហាញអំពីភាពតានតឹងនិងការប្រកួតប្រជែងច្រើននៅក្នុងជីវិតអីចឹងតែមួយទៀតថោះជាមួយនឹងឆ្លូវវាមិនសូវត្រូវគ្នាទេវាបង្ហាញអំពីភាពលំបាកខ្លាំងក្នុងការទំនាក់ទំនងមិនស៊ីចង្វាក់គ្នាតោះឥឡូវយើងវិភាគអំពីជីវិតនៅក្នុងតិថីភ្លើងយិននេះមានចរិតរស់រាយចូលចិត្តជួយអ្នកដទៃមានភាពច្នៃប្រឌិតប៉ុន្តែនៅក្នុងតារាងនេះយើងមានធាតុដីច្រើនពេកកាលណាធាតុដីច្រើនពេកធ្វើឲ្យមានភាពរឹងរូសឬក៏អភិរក្សជ្រុលហើយនៅក្នុងតារាងនេះអត់មានធាតុឈើទេធាតុឈើមានមួយវាធ្វើឲ្យកាលណាបើខ្វះធាតុឈើខ្វះគំនិតច្នៃប្រឌិតឬក៏ខ្វះភាពបត់បែនពាក់ព័ន្ធជាមួយនឹងមានធាតុភ្លើងជាមួយនឹងធាតុដីច្រើនចេះបង្ហាញអំពីសាកសមទៅនឹងអាជីពពាក់ព័ន្ធជាមួយនឹងការដឹកនាំការអប់រំក៏ការងារតម្រូវឲ្យមានភាពម៉ឺងម៉ាត់ដូចជាវិស្វកម្មឬក៏សំណង់ឬក៏ការគ្រប់គ្រងអញ្ចឹងទៅហើយដោយសារតែអត់មានធាតុឈើសោះកាលណាអត់មានធាតុឈើសោះគួរជៀសវាងអាជីពទាំងឡាយណាដែលតម្រូវមានភាពបត់បែនឬក៏ការងារដែលមានសម្ពាធខ្លាំងអត់គួរធ្វើទេអញ្ចឹងឯងហើយមួយទៀតកាលណាបើមានភាពមិនស៊ីចង្វាក់គ្នារវាងធាតុនៅក្នុងរិស័យធាតុដីចេះវាបង្ហាញអំពីបញ្ហាទំនាក់ទំនងជាពិសេសពាក់ព័ន្ធជាមួយនឹងការយល់ច្រឡំឬក៏ភាពមិនស៊ីចង្វាក់គ្នាអ្វីប្រការសំខាន់យើងគួរតែផ្ដោតលើការប្រស្រ័យទាក់ទងឲ្យមានភាពច្បាស់លាស់ជៀសវាងការប្រញាប់ប្រញាល់សម្រាប់ចិត្តមួយទៀតកាលណាធាតុដីច្រើនពេកចេះវាប៉ះពាល់ដល់ប្រព័ន្ធរំលាយអាហារកាពះពោះវៀនកាលណាធាតុឈើខ្សោយទៅក្នុងតារាងប៉ាំងជឺក៏ប៉ះពាល់ទៅដល់ថ្លើមឬក៏ប្រព័ន្ធសរសៃប្រសាទគួរតែញ៉ាំអាហារដែលជួយដល់ថ្លើមពាក់ព័ន្ធជាមួយនឹងបន្លែបៃតងជៀសវាងភាពតានតឹងក្នុងករណីណែនាំបើសិនបើយើងណែនាំដល់ម្ចាស់តារាងប៉ាជីនេះគួរតែប្រើធាតុឈើឲ្យបានច្រើនឧទាហរណ៍ចូលចិត្តពាក់ពណ៌បៃតងដាំខោអាវពណ៌បៃតងដាំរុក្ខជាតិអីចឹងទៅបន្ថយធាតុដីបន្ថយធាតុដីកុំឲ្យធាតុដីច្រើនពេកកុំពាក់ពណ៌លឿងឬមួយទៀតប្រកាន់ធាតុទឹកប្រកាន់ធាតុទឹកទៅលេងសមុទ្រអីចឹងទៅមួយទៀតដោយសារតែមានធាតុដីច្រើនគួរតែរក្សាអារម្មណ៍ឲ្យស្ងប់ជៀសវាងចំនួនអីចឹងទៅចឹងឯងចឹងអ្វីដែលប្រការសំខាន់ឥឡូវយើងមកមើលចំណុចនេះប៉ុន្តែតារាងនេះគឺមានអត្ថន័យច្រើនណាប៉ុន្តែលោកគ្រូវិភាគជាសង្ខេបឲ្យឆាប់ងាយយល់ទេជាជំហានដំបូងឥឡូវយើងមកមើលត្រង់ចំណុចនេះម្ដងពាក់ព័ន្ធជាមួយនឹង Achievement Destiny Palace នៅត្រង់ចំណុចនេះវាបង្ហាញអំពីជាគោលរួមកន្លែងនេះក៏មានប្រយោជន៍ដែរវាបង្ហាញអំពីលក្ខណៈផ្ទាល់ខ្លួនឬក៏ជោគវាសនារបស់យើងដែរឧទាហរណ៍កន្លែងនេះគាត់មានភ្លើងយិននៅក្នុង live stem របស់គាត់វាពាក់ព័ន្ធជាមួយកណាបើមានភ្លើងយិនចេះក៏ដូចគ្នាជាមួយនឹងអត្តន័យវាដូចគ្នាជាមួយនឹងតិថីដែរក៏ប៉ុន្តែកនេះ door of destiny វាជា min ជា rise កន្លែងនេះជា t
កន្លែងនេះវាបង្ហាញអំពីតំណាងឲ្យភាពស្ងប់ស្ងាត់នេះភាពស្ងប់ស្ងាត់ភាពសម្រាកការស្ដារធម៌ពលវាបង្ហាញអំពីបុគ្គលនេះមានទំនោរចូលចិត្តស្ងប់ស្ងាត់ចូលចិត្តប្រើពេលវេលាសម្រាប់សម្រាកឬក៏ឆ្លប់បញ្ចាំងវាបង្ហាញអំពីថាចូលចិត្តជីវិតដែលមានស្ថិរភាពមិនចូលចិត្តផ្លាស់ប្ដូរមានន័យថាមិនចូលចិត្តការផ្លាស់ប្ដូរញឹកញាប់ទេជាមួយនឹងមាន Star of Destiny កន្លែងនេះជា hero កាលណាបើវាជា hero វាតំណាងឲ្យភាពជាអ្នកដឹកនាំភាពក្លាហានភាពច្នៃប្រឌិតវាស័ក្តិសមមួយធាតុភ្លើងនេះវាបង្ហាញទៅបុគ្គលនឹងមានសមត្ថភាពជាអ្នកដឹកនាំអាចតេទាញចំណាប់អារម្មណ៍ពីអ្នកដទៃច្រើនតែមានភាពរស់រវើកមានធម៌ពលជាវិជ្ជមានGuardian of Destiny មានទេវតាប្រចាំជីវិតជាទេវតាហង្សPhoenix កន្លែងនេះវាបង្ហាញអំពីភាពអាតកំបាំងការការពារឬក៏ភាពឆ្លាតវៃបង្ហាញថាបុគ្គលនេះមានសភាវគតិការពារខ្លួនឯងអាចមានឯករាជ្យភាពខ្ពស់អាចមានជំនាញនៅក្នុងការវិភាគការដោះស្រាយបញ្ហាដោយប្រើបញ្ញានេះប្រើប្រាជ្ញានេះឯងមួយទៀតពាក់ព័ន្ធជាមួយនឹងកន្លែងនេះផ្កាយជីវិតផ្កាយលេខ3វាបង្ហាញតកតងមួយធាតុឈើវាបង្ហាញអំពីការរស់រវើកការច្នៃប្រឌិតការរីកចម្រើនបង្ហាញថាបុគ្គលនេះក៏មានធម៌ពលផ្ទៃក្នុងដែលរស់រវើកចូលចិត្តការផ្លាស់ប្ដូរឬក៏ការចាប់ផ្ដើមថ្មីទេអញ្ចឹងបុគ្គលនេះតែងតែមានភាពស្វាហាប់ឬក៏មានភាពច្នៃប្រឌិតក៏ប៉ុន្តែអាចមានភាពអន្ទះស្ថាខ្លះដែរអញ្ចឹងឯងអញ្ចឹងហើយពាក់ព័ន្ធជាមួយនឹងទិសរបស់ខួយនេះស្ថិតនៅក្នុងទិសខាងកើតចិនក៏តែចិននេះពាក់ព័ន្ធជាមួយនឹងផ្គរលាន់ពាក់ព័ន្ធជាមួយភាពរស់រវើកហើយក៏ជាធាតុឈើដែរចឹងឯងចឹងធាតុឈើនេះជាធាតុល្អសម្រាប់បុគ្គលនេះឯងចឹងឯងអញ្ចឹងធាតុឈើល្អកាលណាបើនៅក្នុងធាតុឈើល្អហើយមួយទៀតដោយសារតែយើងម្ចាស់តារាងបាជឿនេះខ្វះធាតុឈើផងអញ្ចឹងធាតុឈើនេះជួយឲ្យមានតុល្យភាពកាន់តែរីកចម្រើនអញ្ចឹងតែចឹងឯងអញ្ចឹងហើយមួយទៀតអ្វីដែលប្រការសំខាន់តែឥឡូវយើងតទៅមុខទៀតមិនវិភាគអីច្រើនទេប៉ុន្តែវាយឆ្ងាយណាវាយឆ្ងាយមានច្រើនក៏ប៉ុន្តែសុំសង្ខេបមិនចង់វាយឆ្ងាយទេតែឥឡូវយើងចូលមកដល់កន្លែងនេះម្ដងណាចូលមកក្នុងកន្លោននេះម្ដងកន្លោនកន្លែងនេះប្រាប់ច្រើនអំពីមូលដ្ឋានគ្រឹះនេះប្រាប់អំពីផ្កាយពាក់ព័ន្ធជាមួយកន្លែងនេះជាផ្កាយឆ្លូវត្រង់ចំណុចនេះកាលណាបើវាមានឆ្លូវអញ្ចេះវាបង្ហាញអំពីបុគ្គលនេះមានចរិតស្មោះត្រង់ឧស្សាហ៍ព្យាយាមចូលចិត្តស្ថិរភាពប៉ុន្តែក៏មានភាពរឹងរូសមិនចូលចិត្តការផ្លាស់ប្ដូរអញ្ចឹងតែចឹងឯងចឹងកន្លែងនេះផ្កាយកន្លែងនេះវាបង្ហាញឧទាហរណ៍ផ្កាយ Nobleman ជារកាឬក៏កុលអញ្ចឹងប៉ះសិនបើចង់ពឹងពាក់ឬទៅពឹងពាក់អ្នកណាកើតឆ្នាំរកាឬក៏ឆ្នាំកុលគេអាចជួយអញ្ចឹងណាពាក់ព័ន្ធមួយកន្លែងនេះមានភាពស៊ីចម្លើយច្រើនប៉ុន្តែលោកគ្រូសូមសង្ខេបផ្កាយនេះមិននិយាយច្រើនទេយើងមកមើលកន្លែងនេះ slide place នេះជាទឹកយីននៅលើថោះកន្លែងនេះបើប្រសិនណាបើជាទឹកយីននៅលើថោះអញ្ចេះវាតំណាងទឹកយីននេះតំណាងឲ្យភាពទន់ភ្លន់ភាពឆ្នៃឆ្លាតវៃឬក៏ភាពបត់បែនហើយថោះនេះតំណាងឲ្យភាពរស់រវើកឬភាពច្នៃប្រឌិតកាលណាប្រសិនណាបើមានវាបង្ហាញថាតែប្រសិនមានទឹកយីននៅលើថោះនេះបង្ហាញថាបុគ្គលមានភាពទន់ភ្លន់ភាពច្នៃប្រឌិតនៅក្នុងខ្លួនចឹងឯងហើយមួយទៀតកន្លែងនេះឈើយ៉ាងនៅលើរោងកាលណាបើមានកន្លែងនេះមានឈើយ៉ាងនៅលើរោងក៏ជាប់តាក់ទងជាមួយនឹងបង្ហាញថាម៉េចបង្ហាញទៅបុគ្គលនេះមានសក្តានុពលខ្ពស់នៅក្នុងការរីកចម្រើនឬក៏ការជោគជ័យអញ្ចឹងតែអញ្ចឹងឯងអញ្ចឹងវាបង្ហាញអំពីមានសក្តានុពលល្អច្រើននៅក្នុងតារាងប៉ាជឿអញ្ចឹងឯងអញ្ចឹងតទៅមុខទៀតវិភាគជារួមមកនៅត្រង់ចំណុចនេះដោយសារតែមាន Intelligent Star ជារកាហើយនឹង Skyhouse ជាម្សាញ់បុគ្គលនេះស័ក្តិសមទៅនឹងអាជីពពាក់ព័ន្ធជាមួយនឹងការវិភាគការស្រាវជ្រាវតម្រូវឲ្យមានការធ្វើដំណើរអីចឹងទៅក៏ប៉ុន្តែកាលណាផ្លាស់ប្ដូរច្រើនញឹកញាប់ពេកវាប៉ះជាមួយឆ្លូវនេះព្រោះឆ្លូវនេះអត់ចូលចិត្តការផ្លាស់ប្ដូរទេចឹងឯងអញ្ចឹង
ធាតុទាំងពីរនេះកន្លែងនេះសំដៅមានវាបានប្រាប់អំពីធាតុទឹកជាមួយនឹងធាតុឈើអញ្ចឹងបុគ្គលនេះគួរប្រើធាតុឈើបានច្រើនគួរពាក់ដាំរុក្ខជាតិដាំអីរុក្ខជាតិតូចធំនៅក្បែរខ្លួនតែច្រើនកាន់តែល្អអញ្ចឹងឯងអញ្ចឹងមួយទៀតពាក់ព័ន្ធជាមួយត្រង់កន្លែងនេះប្រហែលអ្នកនរគ្នាចេះណាលោកគ្រូមិននិយាយទេព្រោះលោកគ្រូថាប់បង្រៀនម្ដងហើយបាទមើលឥឡូវយើងមើលកន្លែងនេះម្ដងនេះដល់ប៉ាជឿឆាតachievement element ពាក់ព័ន្ធជាមួយនេះគេយោងមានន័យថាម៉ោងយើងកំណើតនេះកើតចំពាក់ព័ន្ធជាមួយ achievement ប្រចាំឆ្នាំ2025នេះមានន័យថាយើងមានសក្តានុពលនៅត្រង់ចំណុចនេះវាជួយប្រាប់អំពីនេះធម៌ពលនិងឱកាសនៅក្នុងឆ្នាំ2025នេះកាលណាបើយើងកើតនៅក្នុងម៉ោងនេះខ្នាតម៉ោង ambassador ហើយនឹងSlattery កន្លែងនេះវាបង្ហាញអំពីបុគ្គលនេះមានការកង់ត្រួតឬក៏ចរចាទំនាក់ទំនងរបស់អ្នកដទៃកាលណានៅក្នុងគោលម៉ោងចេះនៅក្នុងឆ្នាំ2025នេះស្ដែងអំពីឆ្នាំ2025ទេវាបង្ហាញអំពីបុគ្គលនេះអាចទទួលបានការកង់ត្រួតពីមនុស្សជុំវិញខ្លួនជាពិសេសនៅកន្លែងការងារឬក៏តម្រូវឲ្យមានការសហការគ្នាកន្លែងនេះប្រាប់អំពីគោលថ្ងៃនេះកាលណាបើគោលថ្ងៃមានចេះបង្ហាញទៅបុគ្គលនឹងទទួលបានជំនួយអំពីអ្នកដទៃជាពិសេសនៅក្នុងទស្សនវិជ្ជាផ្ទាល់ខ្លួនឬក៏អាជីវកម្មទាំងបង្ហាញអំពីភាពជោគជ័យនៅក្នុងការដោះស្រាយចំនួនឬក៏តាក់ទងជាមួយនឹងបញ្ហាផ្ទាល់ខ្លួនកន្លែងនេះមាន hard កន្លែងនេះមាន harm វាបង្ហាញអំពីនៅក្នុងគោលខែកាលណាបើមាន hard កន្លែងនេះវាសំដៅដល់មានភាពច្នៃប្រឌិតការគិតជាបែបជាយុទ្ធសាស្ត្រកាលណានៅក្នុងគោលខែចឹងបានន័យថាបុគ្គលនឹងមានធម៌ពលគិតបែបវិភាគសមត្ថភាពនៅក្នុងការដឹកនាំនៅក្នុងឆ្នាំ2025នេះឆ្នាំ2025នេះកាលណាបើមានហាមកន្លែងនេះវាបង្ហាញអំពីឧបសគ្គឬការប្រកួតប្រជែងឬក៏ភាពមិនស៊ីចង្វាក់គ្នាបង្ហាញថាបើនៅក្នុងគោលខែដូច្នោះក៏បង្ហាញអំពីតបុគ្គលនេះអាចจะមានបញ្ហាភាពតានតឹងខ្លះនៅក្នុងឆ្នាំ2025ចឹងឯងអញ្ចឹងពាក់ព័ន្ធជាមួយត្រង់ចំណុចនេះនៅក្នុងឆ្នាំ2025កាលណាបើមានគោលខែនៅរាសីខាងលើមានហាតដូច្នោះធម៌ពលនេះបង្ហាញអំពីបុគ្គលនេះអាចធ្វើការសម្រេចចិត្តដ៏ឆ្លាតវៃក្នុងភាពជាអ្នកដឹកនាំក្នុងគម្រោងការងារណាមួយចឹងទៅយ៉ាងឯងជាហោហែចឹងឯងក៏ប៉ុន្តែក៏អាចមានឧបសគ្គដែរដោយសារតែមានហាមកន្លែងនេះចឹងឯងចឹងបង្ហាញថាបុគ្គលនេះអាចជួបបញ្ហាក្នុងទំនាក់ទំនងឬក៏ភាពមិនស្ថិតស្ថេរនៅក្នុងបញ្ហាផ្លូវចិត្តអញ្ចឹងនៅក្នុងឆ្នាំ2025គួរតែប្រុងប្រយ័ត្នពាក់ព័ន្ធមួយចំនួនឬក៏ការយល់ច្រឡំអញ្ចឹងតែអាចតែបញ្ហានេះកើតតាំងពីខែមករាមកហើយនៅក្នុងគោលឆ្នាំមាន ambassador ហើយមានអានេះហៅថាទ្វារទេសភាពមានទ្វារស្រស់ស្អាតណាវាបង្ហាញអំពីការមានគេជួយឧបត្ថម្ភអីជាហោហែអញ្ចឹងទៅមានការកោតសរសើរអញ្ចឹងទៅវិភាគជារួមមានវែងឆ្ងាយក៏មិនវិភាគអីរញ៉េរញ៉ៃច្រើនទេចឹងឯងចឹងឥឡូវយើងតទៅមុខទៀតនេះមិនភាគទេតាប៉ុន្តែដោយសារតែមានហាមដននៅក្នុងគោលខែដូច្នោះហើយគួរតែប្រុងប្រយ័ត្នពាក់ព័ន្ធមួយចំនួនឬក៏ឧបសគ្គអីចឹងទៅអញ្ចឹងហើយមួយទៀតគួរជៀសវាងការសម្រេចចិត្តដោយបញ្ញាបញ្ញាលផ្ដោតលើការប្រស័យតាក់ទងឲ្យបានច្បាស់លាស់អញ្ចឹងទៅឥឡូវយើងមកមើលកន្លែងផ្កាយកន្លែងនេះផ្កាយកន្លែងនេះបូកជាមួយនឹងគោលអានេះបូកជាមួយគោលឆ្នាំផងហ៎ឯមិនថាបូកប្រចាំជីវិតផងជាមួយនឹងផ្កាយប្រចាំឆ្នាំផងតែឥឡូវយើងភាគជារួមផ្កាយមានច្រើនកន្លែងនេះទៅដូចផ្កាយនេះមាននៅក្នុងគោលម៉ោងកន្លែងនេះជាវាបង្ហាញអំពីការកង់ត្រួតការអប់រំភាពឆ្លាតវៃអញ្ចឹងទៅប្រហែលបើមាននៅក្នុងគោលម៉ោងដូច្នោះបង្ហាញតែមានធម៌ពលអំពីការកង់ត្រួតពីអ្នកដទៃជាពិសេសពាក់ព័ន្ធជាមួយនឹងការសិក្សានេះចឹងឯងហើយមួយទៀតមាននេះFusing Queren កន្លែងនេះបង្ហាញអត្ថន័យវាច្រើនតែមិនវែងឆ្ងាយកន្លែងនេះមានអត្ថន័យវាច្រើននិយាយ1ម៉ោងមិនតាន់ជាប់ទេចឹងឯងចឹងប៉ុន្តែវិភាគផ្កាយប្រចាំឆ្នាំមានថៃយីន Big Moon ក
ន្លែងនេះវាតំណាងឲ្យភាពទន់ភ្លន់ការគ្រប់គ្រងអំពីមនុស្សជុំវិញខ្លួនប្រហែលតែអាចនឹងទទួលបានការគ្រប់គ្រងជាពិសេសនៅក្នុងតំណែងទំនងឬក៏គម្រោងជាមួយអ្នកជិតស្និទ្ធអីចឹងទៅចឹងឯងក៏ប៉ុន្តែក៏មានផ្កាយមិនល្អចំនួន2ក្របមកដែរផ្កាយតំណងមិនល្អចំនួន2ក្របនេះបង្ហាញអំពីឧបសគ្គចំនួនជាពិសេសនៅក្នុងកន្លែងការងារឬក៏តំណែងទំនងបង្ហាញថាអាចទៅនឹងជួបបញ្ហាខ្លះដែលបណ្ដាលមកពីការយល់ច្រឡំប្រកួតប្រជែងគ្នាចឹងទៅចឹងឯងសរុបជារួមមកនៅតែឲ្យប្រើធាតុឈើមានន័យថាឲ្យប្រើធាតុឈើច្រើនល្អហើយមួយទៀតកន្លែងនេះក៏ល្អនេះកន្លែងនេះក៏មានប្រយោជន៍សម្រាប់យើងនៅក្នុងការប្រើប្រាស់ជាមានន័យថាបង្កើនសំណាងជៀសវាងឧបសគ្គនៅក្នុងជីវិតក៏ប៉ុន្តែនិយាយក៏វែងដែរមានន័យថារបៀបប្រើប្រាស់ពីអត្តន័យមួយពេកហើយរបៀបប្រើប្រាស់វាយ៉ាងម៉េចដើម្បីទទួលបានផលល្អនៅក្នុងឆ្នាំ2025នេះវែងឆ្ងាយបើឆ្ងាយណាលោកគ្រូមិននិយាយទេហើយមើលតែលោកគ្រូនឹងបញ្យល់កន្លែងនេះមួយទៀតChimen Lies Palace កន្លែងនេះក៏វាបង្ហាញអំពីធម៌ពលទូទៅនៅក្នុងជីវិតដែរនេះកាលណាបើមានដីយីននៅកន្លែងនេះកន្លែង STEM កន្លែងនេះវាបង្ហាញអំពីប៉ុន្តែវាមានដីច្រើនពេកហើយនៅក្នុងតារាងប៉ាជឿក៏មិនដីច្រើនដីមកមួយទៀតក៏ធម៌ពលនេះបង្កើនភាពរឹងរូសអីចឹងទៅវាបង្ហាញភាពមិនស្ថិរភាពនៅក្នុងផ្លូវចិត្តអីចឹងទៅមួយទៀតមានdissolution door កន្លែងនេះមានន័យថាបង្ហាញអំពីភាពមិនច្បាស់លាស់ឬក៏បង្ហាញថានៅក្នុងឆ្នាំ2025បុគ្គលនេះនឹងជួបភាពមិនច្បាស់លាស់ឬក៏សម្រេចចិត្តនៅក្នុងលំបាកក្នុងការសម្រេចចិត្តទេមួយទៀតផ្កាយកន្លែងនេះផ្កាយ grass ផ្កាយកន្លែងនេះផ្កាយនេះក៏តំណាងឲ្យភាពច្នៃប្រឌិតភាពបបែនក៏ប៉ុន្តែក៏បង្ហាញអំពីភាពមិនស្ថិរភាពផងដែរចឹងឯងហើយមួយទៀតបលែងនេះទេវតាទេវតា Earth នេះទេវតា Earth នេះបង្ហាញអំពីការគ្រប់គ្រងមានស្ថិរភាពក៏បង្ហាញអំពីធម៌ពលល្អអញ្ចឹងទៅក៏ប៉ុន្តែដីមកច្រើនពេកអត់ល្អទេតារាងប៉ាជឿនេះនោះធាតុដីមកត្រួតហ្នឹងបញ្ហារញ៉េរញ៉ៃពេញហ្នឹងហើយចឹងឯងឥឡូវយើងតទៅមុខទៀតមើលកន្លែងនេះម្ដងណែកន្លែងនេះតែពិតតារាងនេះក៏ម្យ៉ាងដែរនេះគេដាក់ឲ្យសង្ខេបឲ្យយើងប៉ុន្តែលោកគ្រូមកលងកន្លែងអានវ័យចរនេះមួយកុំឲ្យច្រើនពេកកុំឲ្យវែងឥឡូវយើងមកមើលកន្លែងនេះម្ដងកន្លែងនេះវាមានបកគោ2វាមានគេហៅថាអីស្ថិតិឬក៏ក្រាប2ក្រាប1ក្រាបពណ៌ខ្មៅនេះតំណាងឲ្យប្រចាំជីវិតអាក្រាបពណ៌រឹងស្រាលនេះតំណាងឲ្យប្រចាំឆ្នាំ2025នេះឥឡូវយើងមួយនេះអំពី life purpose ពាក់ព័ន្ធជាមួយនឹងគោលបំណងជីវិតនេះកន្លែងនេះប្រចាំជីវិតប្រចាំឆ្នាំឡើងបាន50% បង្ហាញពីថាគោលបំណងជីវិតនេះមានភាពលក្ខណៈមធ្យមមនុស្សម្ចាស់តារាងប៉ាជ័យអាចមានអារម្មណ៍ថាគោលដៅនៅក្នុងជីវិតរបស់ខ្លួននៅមិនតាន់ច្បាស់លាស់នៅមិនតាន់សម្រេចអីជាពេញលេញដល់ឡើយហើយមួយទៀតសម្រាប់ឆ្នាំ2025វាឡើងបន្តិចណានេះវាឡើងបន្តិចនេះដោយសារប្រចាំជីវិតនេះអាច40%ទេណា40%តែអាចឡើងបន្តិចមកចឹងមកវាបង្ហាញថាគោលបំណងជីវិតអាចមានភាពប្រសើរឡើងអាចថាឆ្នាំ2025បុគ្គលនេះអាចរកឱកាសថ្មីចាប់ផ្ដើមកម្រងអីចឹងទៅស្របអីចឹងទៅអញ្ចឹងជាការណែនាំគួរតែផ្ដោតលើការស្វែងរកគោលដៅច្បាស់លាស់ទាញយកអត្ថប្រយោជន៍ពីឱកាសនៅក្នុងឆ្នាំ2025ពាក់ព័ន្ធមួយ financial ពាក់ព័ន្ធមួយហិរញ្ញវត្ថុពាក់ព័ន្ធមួយហិរញ្ញវត្ថុធ្លាក់ប្រចាំឆ្នាំធ្លាក់ប៉ុន្តែប្រចាំជីវិតមើលទៅខ្ពស់អំពីទស្សនវិជ្ជាជីវិតទូទាំងជីវិតតែម្ដងបុគ្គលនេះមានភាពខ្លាំងគួរសមនៅក្នុងជីវិតពាក់ព័ន្ធជាមួយហិរញ្ញវត្ថុអីចឹងទៅក៏ប៉ុន្តែនៅក្នុងឆ្នាំនេះធ្លាក់ 20% អាចធ្លាក់ 20% ធ្លាក់គួរសមដែរអាចថាណែនាំឲ្យប្រុងប្រយ័ត្នពាក់ព័ន្ធជាមួយនឹងការវិនិយោគការចំណាយធំនៅក្នុងឆ្នាំ2025អញ្ចឹងផ្ដោតលើការគ្រប់គ្រងហិរញ្ញវត្ថុឲ្យបានល្អជៀសវាងការសម្រេចចិត្តដោយតប្រេះតផ្លាស់មួយទៀតប្រចាំជីវិតកន្លែងនេះមធ្យមចាត់ទុកថាជាមធ្យមដែរប្រចាំជីវិតអាចមានទំនាក់ទំនងល្អជាមួយនឹងដទៃប៉ុន្តែអាចមានបញ្ហាខ្លះដែរ
អាចមានភាពឯកោឬក៏ភាពយល់ច្រឡំអញ្ចឹងទៅក៏ប៉ុន្តែប្រចាំឆ្នាំ2025ឡើងសមគួរដែរបង្ហាញថាបុគ្គលនេះអាចមានភាពតាក់ទាញមានតំណែងតំណងល្អនៅក្នុងសង្គមអញ្ចឹងទៅជាការឧទាហរណ៍កាលណាបើយើងមានក្រាបនេះឡើងខ្ពស់កន្លែងនេះអញ្ចឹងយើងបង្ហាញអំពីថាម៉េចគួរតែធ្វើដំណើរគួរតែបង្កើនតំណែងតំណងឲ្យបានច្រើនបង្កើនតំណែងតំណងឲ្យបានច្រើនក៏ប៉ុន្តែគួរតែប្រុងប្រយ័ត្នពាក់ព័ន្ធជាមួយនឹងចំនួនឬក៏ការអីដែរដោយសារតែការប្រស័យតាក់ទងមិនល្អពាក់ព័ន្ធជាមួយនឹង family ពាក់ព័ន្ធជាមួយ family ជាទូទៅឡើងមានរហូតដល់ 60% មានន័យថាល្អគួរសមដែរតំណែងតំណងល្អក៏ប៉ុន្តែនៅក្នុងប្រចាំឆ្នាំនេះធ្លាក់10%បង្ហាញថាអាចមានបញ្ហានៅក្នុងក្រុមគ្រួសារតំណែងតំណងជាមួយអ្នករស់នៅអីចឹងទៅមានការចំនួនអីចឹងទៅជាហូរហែពាក់ព័ន្ធជាមួយនឹង wellness ពាក់ព័ន្ធ wellness នេះពាក់ព័ន្ធមួយរឿងសុខភាពសុខភាពនេះមធ្យមជាទូទៅអាចមានបញ្ហាខ្លះដែរពាក់ព័ន្ធជាមួយនឹងការតានតឹងឬក៏បញ្ហាផ្លូវចិត្តអីចឹងទៅប៉ុន្តែប្រចាំឆ្នាំនេះបានឡើងបាន 10% នេះអាចមានការប្រសើរឡើងខ្លះដែរនៅក្នុងឆ្នាំ2025ពាក់ព័ន្ធជាមួយនឹងកន្លែងនេះពាក់ព័ន្ធជាមួយនឹងការចូលរួមចំណែកមានន័យថាចូលរួមចំណែកអីពាក់ព័ន្ធមួយក្នុងសង្គមក្នុងសង្គមកាលណាបើវាក្នុងសង្គមនេះក៏ធ្លាក់ដែរមានន័យថាក្នុងឆ្នាំ2025នេះប៉ុន្តែបើជាគោលក្នុងជីវិតឡើងខ្ពស់មានន័យថាចូលជួយអីគេបានច្រើនប៉ុន្តែក្នុងឆ្នាំ2025នេះធ្លាក់មកមានន័យថាណែនាំឲ្យផ្ដោតលើការដោះស្រាយបញ្ហាផ្ទាល់ខ្លួនឲ្យបានច្រើនមុននឹងទៅជួយគេជួយឯងអីចឹងទៅចឹងជាហោហែចឹងឯងតែឥឡូវយើងមកមើលកន្លែងនេះម្ដងកន្លែងនេះក៏សំខាន់ដែរអ្នកកន្លែងនេះវាបង្ហាញអំពីភាពខ្លាំងអំពីទស្សនវិជ្ជាផ្សេងនៅក្នុងជីវិតអំពីអត្តចរិតរបស់បុគ្គលម្នាក់នៅក្នុងអានេះគេយកមកធ្វើក្រាបនេះក៏វាស្រួលមួយយ៉ាងដែរមានន័យថាសម្រាប់រូបជារឿងវាស្រួលមើលអំពីធាតុនឹងខ្លាំងខ្សោយយ៉ាងម៉េចអីចឹងទៅចឹងជាហោហែតោះឥឡូវយើងមើលកន្លែងនេះ 7 killing 100% មកប្រចាំជីវិតនេះ100% បង្ហាញកាលណាបើវាជា100% ហើយ 7 killing នេះជាមេមានន័យថាជាម្ចាស់តារាងនៅក្នុងនេះបង្ហាញអំពីភាពក្លាហានភាពដឹកនាំម្ចាស់ដួងនេះមានន័យថាម៉េចមានភាពដឹកនាំចូលចិត្តប្រឈមមុខទៅនឹងបញ្ហាច្រើនតែមើងម៉ាត់គ្រប់គ្រងស្ថានភាពដែលលំបាកបានល្អចឹងឯងហើយមួយទៀតអានេះមួយទៀតពាក់ព័ន្ធជាមួយនឹងកន្លែងនេះពាក់ព័ន្ធជាមួយ indirect val ពាក់ព័ន្ធជាមួយនឹងកន្លែងនេះក៏មានរហូតដល់ 97% មានន័យថាតំណែងឲ្យភាពច្នៃប្រឌិតការស្វែងរកឱកាសថ្មីជំនាញនៅក្នុងការគ្រប់គ្រងហិរញ្ញវត្ថុអីចឹងទៅឥឡូវលោកគ្រូនិយាយប្រចាំជីវិតមិនតាន់និយាយប្រចាំឆ្នាំ2025ទេចឹងឯងចឹងបង្ហាញអំពីគួរបុគ្គលនេះគួរមានសមត្ថភាពនៅក្នុងការស្វែងរកឱកាសថ្មីចូលចិត្តសេរីភាពនៅក្នុងការងារចឹងទៅចេះហែមួយទៀតពាក់ព័ន្ធមួយ eating god ពាក់ព័ន្ធមួយ active ក៏មានលោដល់ 94% តំណាងឲ្យភាពច្នៃប្រឌិតការស្វែងរកភាពសប្បាយនៃជំនាញក្នុងការបង្ហាញខ្លួនបុគ្គលនេះមានភាពច្នៃប្រឌិតខ្ពស់ចូលចិត្តសិល្បៈជំនាញនៅក្នុងការបង្កើតអ្វីមួយដ៏ស្រស់ស្អាតអញ្ចឹងទៅជាហោហែមួយទៀត indirect result កន្លែងនេះមាន 55% ក៏បង្ហាញអំពីភាពច្នៃប្រឌិតភាពស្វែងរកការចំណេះដឹងភាពឯករាជ្យអញ្ចឹងទៅមានភាពឆ្លាតវៃការសិក្សាជ្រៅជ្រៅមានខ្ពស់មួយទៀតពាក់ព័ន្ធជាមួយនឹង friend star នេះមាន 35% វាបង្ហាញអំពីមិត្តភ័ក្តិឬការគូប្រជែងមានន័យថាក៏តំណែងល្អក្នុងសង្គមក៏ប៉ុន្តែក៏អាចមានការប្រកួតប្រជែងជាមួយអ្នកដទៃផងដែរចឹងឯងមួយទៀតស្អីទាំងអស់នេះ 0% ទាំងអស់កាលណាបើវា 0% អញ្ចេះពាក់ព័ន្ធជាមួយ leader ពាក់ព័ន្ធជាមួយ rover កាលណាបើវា 0% អញ្ចេះវាអត់មានបើកាលណាវាបាត់ចឹងណាកាលណាបើវិបត្តិមិនសូវមានលក្ខណៈចូលចិត្តប្រកួតប្រជែងខ្លាំងមិនចូលចិត្តផ្ដោតលើការភាពជឿជាក់ចូលចិត្តបង្ហាញខ្លួនជ្រុលមានន័យថាកាលណាបើវិបត្តិអញ្ចឹងវាអត់បង្ហាញមានន័យថាបានពាក់ព័ន្ធជាមួយនឹងtalent ទាំងអស់ហ្នឹងឯងឥឡូវយើងមកមើលឆ្នាំ2025វិញម្ដង2025ពាក់ព័ន្ធជាមួយនឹង 7 killing នៅតែខ្លាំងបង្ហាញពីថាបុគ្គលនឹងមានភាពក្លាហានភាពចំណេះដឹកនាំប៉ុន្តែជួបឧបសគ្គខ្លះដែលធ្វើឲ្យជីវិតមានការខ្សោយចុះបន្តិចចឹងឯងចឹង
ពាក់ព័ន្ធជាមួយនឹង in indirect well ពាក់ព័ន្ធដល់រហូតដល់ថ្នាក់ 100% ចេះក៏បង្ហាញអំពីល្អពាក់ព័ន្ធជាមួយនឹងឱកាសថ្មីពាក់ព័ន្ធvớiការគ្រប់គ្រងហិរញ្ញវត្ថុអីចឹងទៅកន្លែងនេះវាយឆ្ងាយច្រើនណាស់ហើយកន្លែងបើកន្លែងនេះណាកន្លែងនេះ direct well នេះមានតែ 2% ចេះបង្ហាញថាថាឱកាសនៅក្នុងឆ្នាំ2025មានឱកាសតិចតួចសម្រាប់គ្រប់គ្រងហិរញ្ញវត្ថុបែបការធ្វើការអញ្ចឹងតែមានថាខ្សោយអញ្ចឹងទៅដួងនេះណាដួងនេះបានទៅរកស៊ីល្អបើធ្វើការឲ្យគេមិនសូវជាល្អប្រសើរទេចឹងឯងមែនថាបើជាធ្វើការគេមិនល្អប្រសើរបើសិនមិនចេញទៅឯករាជ្យខ្លួនឯងក៏នឹងអាចថាល្អចឹងឯងចឹងទស្សនវិជ្ជាជារួមច្រើនមិននិយាយវាយឆ្ងាយទេមួយទៀតយើងមកមើលក្រាបខាងនេះម្ដងក្រាបខាងនេះក៏ស្តៀងខាងនេះដែរគ្រាន់តែខាងនេះបែងច្រើនមានន័យថាវិភាគឲ្យជាល្អរហូតដល់បាន10ខាងនេះទៅ5 structure វាមានទៅ5បាទពាក់ព័ន្ធជាមួយនឹង metral នៅក្នុងកន្លែងនេះបកគោលនេះមិនផ្ដោតលើមានន័យថាប្រសិនបើធ្វើការយកប្រាក់ខែមិនសូវល្អចឹងឯងមួយទៀតកន្លែងនេះកន្លែងណាទៀតហើយប៉ុន្តែអានេះដូចតែគ្នាជាមួយអាខាងនេះដែរមិនជាខុសគ្នាប្រហែលទេវិភាគជារួមមក water ណា water កន្លែងនេះជាម៉ាញជា supporter កាលណាបើវាជា supporter កន្លែងនេះវាជាម៉ាញកន្លែងនេះវាបង្ហាញអំពីកម្លាំងខ្ពស់អីចឹងទៅវាបង្ហាញថាបុគ្គលនេះមានភាពតាក់ទាញcontrol ច្រើនពីមនុស្សជុំវិញខ្លួនអញ្ចឹងទៅហើយទៀតកន្លែងនេះ vote ប៉ុន្តែធ្លាក់ចុះនៅក្នុងឆ្នាំ2025ណានេះ vote នេះធ្លាក់ចុះក្នុងឆ្នាំ2025កណាធ្លាក់ចុះដូច្នោះហើយប៉ុន្តែទោះជាយ៉ាងណាក៏ដោយ vote នេះក៏នៅជាធាតុល្អចឹងឯងចឹងឆ្នាំនេះ vote មកឈើយីនមកក៏ជាធាតុដែលត្រូវការបំពេញដើម្បីបង្កើតអីមានកាន់តែល្អប្រសើរនៅក្នុងឆ្នាំ2025ពាក់ព័ន្ធជាមួយនឹង fire ក្នុងឆ្នាំ2025នេះឡើងបន្តិចនៅត្រង់ចំណុចនេះនៅក្នុងឆ្នាំ2025បង្ហាញថាឋានពពកផ្ទាល់ខ្លួនអាចមានការចុះខ្សោយបន្តិចអញ្ចឹងណាតែកន្លែងនេះមានការវិភាគជ្រៅច្រើនតែមិននិយាយច្រើនទេសូមចប់ប៉ុណ្ណឹងសិនចាំពេលក្រោយទៀតអាចមានពេលច្រើននឹងវិភាគតទៀតជូនពរអ្នកទាំងអស់គ្នាសំណាងល្អនៅក្នុងកាយថ្មីឆ្នាំថ្មី